بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله ثاني يوم جو دال حديث تي بيروي بايت سبرام نقنون كتاب لي يوم طو تتير نقنون جمبو بمون سدى يوم بي سيد سوامي لبيريه ចឹងនៅក្នុងជំពូក នេះ មាន ហាឌីស ច្រើន ថ្ងៃ នេះ យើង ចូល ដល់ ហាឌីស ទី 285 عن أبي هريرة رضي الله عنه عن النبي صلى الله عليه وسلم قال: لو كنت آمرا أحدا أن يسجد لأحد لأمرت المرأة أن تسجد لزوجها. رواه الترمذي. نقرأ حديث نيح نبي صلى الله عليه وسلم بنحان براب جنگ ست أربح سوامي دائل بيرجية ترى كروب ناتا ومين تمهم ببنا بثوم تين ببنا دائل نبي صلى الله عليه وسلم براب ترى كلاي نيح ຈັ່ງក្នុងຫະດີສນີ້ບັງຫານດາສິດຂອງສວາມີຄືທົມແມ່ນແຕ່ຈັ່ງເຈົ້າເບີນໃນក្នុងຫະດີສນີ້ອັນປີອະບີຮໍໄຣຣາຮະດິຍາລອຫູອັນອັນປີນະບີສັນນະລອຫູອະໄລຮິວະສະລັມມີປະສາດຖ້າລາວຄຸນຕູອາມິຣອນອະຫະດັນອັນຍັດສະຈຸດລິອະຫະດປະສັນບັກຂ້ອຍອາດປ້າວນຸນາມະເນອ້າຍສະຈຸດຕະຈຸປຸນຸນາມະເນບານໂດຍໂດຍໄປຄູນກອດປຕອນແລ້ວນະ ແລະອາມາຣະຕຸນມໍອະຕາອັນຕະສະຍະດະລິຊາວຈີຫະຄ້ອຍປຶດຈີນັ້ນບົງກອບປາພຽຣຍີឲ្យສະຍໍຕະຍຸພສວາໄມຂອງນາງໃຫ້ນະປະສັນນະບີປາບນະນີ້ອັດທະນີຈູຮວມປະສັນບໍນະບີອາດປາວນະນາມະເນឲ្យຈົກສະຍໍຕະຍຸພນະນາມະເນບານປະກອດຈະນະບີປາປະປົນນັ້ນឲ្យສະຍໍຕະຍຸພໄດ້ພຽມແລະດາສາສິດຂອງປະໄດ້ທົມក្នុងຫະດີສນີ້ຄືມີສາບັບ ورود هذا الحديث من تسبب ده النبي كان يجيب بين شيء ما ومن مول حيد بفيه نحن القرآن أجد كلام من سبب نزول نه مول حيد جاي مول جاي بي الله سبحانه وتعالى بنجاه يا القرآن نعم رزق بنجاه سورة نعم نحن حديث نه قام من سبب من مول حيد بيه فهم ده النبي صلى الله عليه وسلم كان يجي نحن حديث مول بنحان تا قادمة معاذ إلى الجمن أو قال الشام فرأى النصارى تسجد لبطارقتها أو أساقفتها فروى في نفسه أن رسول الله صلى الله عليه وسلم أحق أن يعظم فلما قدم قال يا رسول الله رأيت النصارى تسجد لبطارقتها أو أساقفتها فروأت في نفسي أنك أحق أن تعظم فقال رسول الله صلى الله عليه وسلم لو كنت آمرا أحدا أن يسجد لأحد لأمرت المرأة أن تسجد لزوجها. شيء ما نقل عني بن حان تان جاء قادما معاذ إلى اليمن معاذ دبينا دقات تدار برتي يمن برو معاذ كي صحابة النبي صلى الله عليه وسلم អញ្ចឹងគាត់ទៅដល់ប្រទេសយ៉ាម៉ាន់ឯណោះឬក៏ស្រុកឈាមហ្វារ៉ាអ៊ុននាសារ៉ាតស្ឌូឌូលីបតារកតិហាស្រាប់តែគាត់ឃើញនៅតំបន់នោះនៅប្រទេសនោះពួកអ្នកនាសារ៉ាពួកគ្រីស្ទៀនពួកគេចុះសយោទៅចំពោះឋានៈដឹកនាំរបស់ពួកគេមេដឹកនាំជំនួសថ្កុំថ្កើងរបស់ពួកគេមានន័យថាពួកគេចុះសយោណាតែចំពោះមេដឹកនាំរបស់គេណាហ្វារ៉ូវ៉ាហ្វីណាហ្វស៊ីហ៊ី អានារ៉ាស៊ូលឡោះសលឡោះអាឡៃហ៊ីវ៉ាសឡាំអហកអានយ៉ាដាំដោយគាត់នឹកគិតនៅក្នុងចិត្តថារ៉ាស៊ូលឡោះគឺជាមនុស្សដែលស័កសមនឹងលើកដំកើងស័កសមនឹងបន្ធំជាខ្លាំងស័កសមនឹងលើកដំកើងឲ្យតម្លៃជាខ្លាំងនេះក៏គិតនៅក្នុងចិត្តរបស់គាត់ហ្វាឡាម៉ាកាឌីមស្រាប់តែពេលដែលគាត់ត្រឡប់មកទីក្រុងមាឌីណាឯនេះវិញកលាយារ៉ាស៊ូលឡោះរ៉ៃទុននាសារ៉ា គាត់បាននិយាយថាអោរ៉ាស៊ូលឡោះខ្ញុំបានឃើញពួកនាសារ៉ានៅក្នុងហៃរីវ៉ាយ៉ាផ្សេងបង្ហាញថាអញ្ចេះថាសោះហាបាត់ម្នាក់ហ្នឹងជាមូអាដនៅពេលណាដែលគាត់ត្រឡប់មកវិញគាត់អោនសុយោទៅចំពោះនាប៊ីសុលឡោះអាឡៃហ៊ីវ៉ាសឡាំភ្លាមអញ្ចឹងនាប៊ីឃើញសភាពការបែបហ្នឹងនោះនាប៊ីក៏គាត់សួរមូលហេតុទៅថាតើមូលហេតុអ្វីក៏សោះហាបាត់ម្នាក់បញ្ជាក់ប្រាប់អញ្ចេះមួយអញ្ចេះពីរអញ្ចឹងទៅក្នុងហា
Nabi sallallahu alaihi wasallam kemudian ambil tanya tahu nah falamma qadim serap tapi kau terlap mau ke tikrang Madinah ai wei aneh wei qala ya Rasulullah menak nang sahabat nang kau ka ban ni je tha au Rasulullah raaitun nasara tasjudu li bataraqatiha wa asaqifatiha khnyom ban khoeng puak nasrani puak ke aun sujud te jeung puak me dak nam robas puak ke nah ពួកគេឲ្យតម្លៃមេដឹកនាំរបស់ពួកគេដល់ឋានៈពួកគេចុះសុយោទៅចំពោះមេដឹកនាំរបស់ពួករបស់ខ្លួន farawatu nafsi annaka ahqqu an tadham tu'adham ខ្ញុំគិតនៅក្នុងចិត្តថាលោកនេះគឺជាអ្នកដែលស័ក្តិសមនឹងលើកដំកើងពិតប្រាកដមែនអញ្ចឹងមានន័យថាសហបតនឹងចង់ចុះសុយោប៉ុន្តែក្នុងហាឌីសផ្សេងឥឡូវលើកឡើងមិញណាគាត់ចុះសុយោទៅចំពោះនប៊ីសុលឡាមរួចទៅហើយដោយសារតែគាត់មិនបានដឹងត្រង់កន្លែងនេះហើយដល់ពេលហ្នឹងនប៊ីសសមានប្រសាសន៍ថាអញ្ចេះលោកុនទូអាមីរ៉ុនអាហាដានអៃយេសជូដាលីអាហាដលាអមរទុលមរអតាអន្តេសជូដាលីហ្សូជីហាប្រសិនបើខ្ញុំអាចប្រើនរណាម្នាក់ឲ្យអូនសុយោទៅចំពោះនរណាម្នាក់បាននោះគាត់លាអមរទុលមរអខ្ញុំពិតជានឹងបង្កប់ប្រើភារយាឲ្យអោនសុយោទៅចំពោះស្វាមីរបស់នាងហើយតែនេះច្បាប់អ៊ីស្លាមហាមមិនឲ្យនរណាម្នាក់អោនសុយោទៅចំពោះនរណាម្នាក់បានទេបើទោះបីជាបុគ្គលនោះជាមានឋានៈបុណ្យស័ក្តិខ្ពង់ខ្ពស់ឬក៏អាចធ្វើជានប៊ីជារ៉ាសូលយើងចង់សុយោទៅចំពោះគាត់អត់បានទេណាហាមដាច់ខាតឈីរិកធំនឹងអល់ឡោះស៊ុបហានាហូវ៉ាតាឡាតែច្បាប់ពីមុនបានសារីអាតរបស់អ្នកពីមុនបាននៅក្នុងសម័យនប៊ីអាដាមអាឡៃហ៊ីសឡាមអល់ឡោះតាឡាបានប្រើមឡាអិកាតឲ្យអោនសុយោទៅចំពោះនប៊ីអាដាមវ៉ៃឌូគុលអល់ឡោះតាឡាបានប្រាប់វ៉ៃឌូគុលណាលិលមឡាអិកាតិសជូឌូលីអាដាមហ្វសាជូឌូអ៊ីឡាអ៊ីប្លីសអបាវ៉ាស្តកបរវកានមីនលកាហ្វីរីនវ៉ៃឌូគុលណាលិលមឡាអិកាតិសជូឌូហើយចូលចងចាំនៅពេលដែលយើងបានបង្កប់ប្រើទៅកាន់មឡាអិកាតថាអ៊ូសយូដូលីអាដាមចូលពួកអ្នកអោនសុយោទៅចំពោះអាដាមចុះហ្វាសាជាឌូអ៊ីឡាអ៊ីប្លីសពួកគេស្រាប់តែចូលសុយោទៅចំពោះនប៊ីអាដាមភ្លាមអ៊ីឡាអ៊ីប្លីសលើកលែងតែអ៊ីប្លីសមួយប៉ុណ្ណោះអញ្ចឹងមឡាអិកាតអោនសុយោទៅចំពោះនប៊ីអាដាមនេះគឺជាសុយោអ៊ីក្រមលើកតម្លៃឲ្យតម្លៃលើកតម្កើងអ៊ូសយោមាន2ទី1សុយោអ៊ីបាដាតមានពេលណាដែលយើងចូលសុយោជាអ៊ីបាដាតចំពោះអានបានដល់ចំពោះអល់ឡោះសុបហានាហ៊ូវ៉ាតាឡាទេហើយសុយោតមួយទៀតគឺសុយោតអ៊ីក្រមឲ្យតម្លៃមានថាលើកដំកើម្នាក់ហ្នឹងឲ្យសុយោតទៅចំពោះគាត់ណាអាហ្នឹងគឺសារៈច្បាប់អ្នកពីមុនបានដូចលើកឡើងណាក្នុងសម័យនប៊ីអាដាមអាឡៃហ៊ីសឡាមក្នុងសម័យនប៊ីយូស៊ុហ្វអាឡៃហ៊ីសឡាមក៏អញ្ចឹងដែរបងប្អូនរបស់គាត់ទីបញ្ចប់ទៅក៏ឲ្យសុយោតមកចំពោះគាត់ឯណាជាការលើកដំកើគាត់ឲ្យតម្លៃគាត់ទៅហ្នឹងឯងនឹងច្បាប់ពីមុនអាយច្បាប់របស់នប៊ីយើងមូហាម៉ាត់សុលឡាមនេះមិនអាចទេមិនបានដាច់ខាតប្រសិនណាបើយើងចុះសុយោទៅចំពោះនរណាម្នាក់ណាច្បាប់អ៊ីស្លាមហាមឃាត់ថាអានឹងគឺជារិកធំនឹងអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអត់បានទេលើកលែងតែបុគ្គលនោះគាត់មិនបានដឹងហុគមតតសោះឬមួយក៏គាត់ទៅនឹងចូលសាសថ្មីថ្មងគាត់មិនបានដឹងហុគមអានឹងវ៉ាឡោះអាឡាមប៉ុន្តែសំខាន់គឺច្បាប់អ៊ីស្លាមហាមមិនអោយសុយោទៅចំពោះនរណាម្នាក់ផ្សេងក្រៅពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបានទេអញ្ចឹងយើងទៅតាមហាឌីសនេះគឺនប៊ីសុលឡាមបានហាមណាមិនឲ្យសុយោទៅចំពោះនរណាម្នាក់ក្រៅពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានោះទេអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញថាសិទ្ធស្វាមីធំធេងមែនទែនរហូតដល់ថ្នាក់នប៊ីថាប្រសិនណាបើអាចប្រើនរណាសុយោបានណាឲ្យប្រើប្រពន្ធឯងប៉ុន្តែនប៊ីអត់មានសិទ្ធប្រើប្រពន្ធឲ្យអោនសុយោទៅចំពោះប្តីរបស់នាងនោះទេអត់មានសិទ្ធទេណាផ្សេងពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាអញ្ចឹងបង្ហាញថាសិទ្ធសម័យនេះគឺធំធេងមែនទែនប្តីប្រពន្ធត្រូវស្ដាប់បង្គាប់តាមត្រូវតអាចត្រូវធ្វើល្អដល់ប្តីត្រូវមើលការថែរក្សាផ្ទះសម្បែងរបស់ប្តីកូនរបស់ប្តីគាត់ទ្រព្យសម្បត្តិអ្វីផ្សេងផ្សេងគឺភារយាត្រូវតែគោរពណាឯប្តីរបស់វិញគាត់វិញក៏អញ្ចឹងដែរត្រូវគោរពសិទ្ធប្រពន្ធគាត់ដែរត្រូវផ្ដល់ជាមនុស្សកោះណាជាចំណាយចាយវាផ្សេងផ្សេងធ្វើល្អដាក់ប្រពន្ធរបស់គាត់ហើយអ្វីដែលច្បាប់អ៊ីស្លាមបង្កប់ប្រើអัลฮัมឌុលគាត់ធ្វើអញ្ចឹងប្រពន្ធត្រូវតែធ្វើល្អដាក់ប្តីត្រូវតែគោរពសិទ្ធរបស់ប្តីគាត់នោះហើយ هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته